នៅពេលដែលយើងមើលរឿងវិទ្យាសាស្ត្របែបប្រឌិតយើងតែងតែគិតថាប្រសិនបើមានពិតនៅក្នុងពេលបច្ចុប្បន្នមិនដឹងជីវិតល្អប៉ុណ្ណាទេចំពោះវត្ថុទាំងអស់នោះជាការពិតវត្ថុដែលមាននៅក្នុងរឿងទាំងអស់នោះគឺពិតជាមានពិតមែននៅក្នុងពេលបច្ចុប្បន្ននេះហើយជាបន្តទៅនេះគឺជាវត្ថុទាំង9យ៉ាងដែលទំនើបដូចជាធ្វើឲ្យយើងរស់នៅក្នុងពេលអនាគតអញ្ចឹងដែរទី1ម៉ាស់អុកទីសែននៅពេលជ្រមុជទឹកអ្នកជំនាញបានហៅឧបករណ៍នេះថាឧបករណ៍ជ្រមុជទឹកដ៏អស្ចារ្យបំផុតនៅក្នុងទស្សវត្សថ្មីម៉ាស់នេះត្រូវបានបង្កើតឡើងឲ្យមានរាងជាពងក្រពើនិងអាចឲ្យអ្នកប្រើវាបាននៅពេលដែលលោកអ្នកមុជចូលទៅក្នុងទឹកនិងឃើញទេសភាពនៅក្រោមទឹកបានយ៉ាងច្បាស់ដោយគ្មានការរំខាននិងខុសពីម៉ាស់ដទៃទៀតដែលមានរាងសំប៉ែតទោះបីជាវាមានទឹកចូលនៅក្នុងម៉ាស់ក៏មិនអាចចូលដល់ច្រមុះនិងមាត់របស់អ្នកបានដែរសម្បកក្រៅមើលទៅដូចជាចម្លែកក៏ប៉ុន្តែវាពិតជាមានប្រសិទ្ធភាពនិងមានផាសុកភាពណាស់ជាពិសេសសម្រាប់អ្នកដែលរៀនជ្រមុជទឹកដំបូងដំបូងទី2 Facebook follower អាចជួយអ្នកក្នុងការជ្រើសរើសសម្លៀកបំពាក់បានប្រសិនបើអ្នកចូលទៅក្នុងហាង CNA នៅក្នុងប្រទេសប្រេស៊ីលអ្នកនឹងឃើញនៅលើស្មាអាវមានតួលេខដែលអាចជួយឲ្យអ្នកធ្វើការជ្រើសរើសសម្លៀកបំពាក់ដែលពេញនិយមបាននៅលើស្មាអាវទាំងអស់នោះមានភ្ជាប់ជាមួយនៅ Facebook ហើយរាល់ពេលដែលមានការឡាយពីអ្នកប្រើប្រាស់បណ្ដាញមួយនេះវានឹងលោតលេខទៅតាមចំនួនអ្នកឡាយដែរដូច្នេះប្រសិនបើអ្នកមិនដឹងថាគួរទិញសម្លៀកបំពាក់មួយណាល្អលោកអ្នកអាចធ្វើការជ្រើសសម្លៀកបំពាក់ទៅតាមចំនួនអ្នកឡាយក៏បានដែរទី3កាមេរ៉ាបង្កប់ជាមួយនឹងទូរស័ព្ទ iPhone ប្រសិនបើអ្នកចង់ខ្លាយជាគិញសម្ងាត់ឧបករណ៍នេះពិតជាចាំបាច់សម្រាប់អ្នកណាវាធ្វើការដូចជាកាមេរ៉ាបង្កប់យ៉ាងដូចនេះដែរនេះមិនចាំបាច់តម្រង់គោលដៅពេកនោះទេកាមេរ៉ានេះអាចថតរូបបាននៅបរិស្ថានជុំវិញអ្នកដោយអ្នកគ្រាន់តែភ្ជាប់ឧបករណ៍នេះទៅនឹងកាមេរ៉ាទូរស័ព្ទរបស់អ្នកគឺជាការស្រេចទី4គ្មានទីតេកន្លែងដែលគ្មានសេវាទូរស័ព្ទឧបករណ៍មួយនេះគេឲ្យឈ្មោះថា GoTenamis វាអាចឲ្យអ្នកទទួលបានសារដោយមិនចាំបាច់ប្រើអ៊ីនធឺណិតនោះទេវាភ្ជាប់ជាមួយនឹងទូរស័ព្ទរបស់អ្នកហើយអាចបង្កើតសេវាដោយខ្លួនឯងដែលគ្រប់គ្រាន់សម្រាប់អ្នកទទួលសារនិងផ្ញើសារជាការពិតវាផ្ដល់នូវភាពងាយស្រួលដល់អ្នកដែលចូលចិត្តធ្វើដំណើរផ្សងព្រេងទៅកន្លែងដែលគ្មានអ៊ីនធឺណិតឬកសិករដែលរស់នៅតាមទីជនបទទី5អ្នកអាចធ្វើការជ្រើសរើសមុខដែលអ្នកចូលចិត្តបានសមត្ថភាពនៅក្នុងការកែសម្ផស្សរបស់អ្នកគឺបានមកពីគំនិតនៅក្នុងរឿងវិទ្យាសាស្ត្របែបប្រឌិតជាច្រើនដែលមនុស្សបានធ្វើឲ្យវាខ្លាំងទៅជាការពិតមានបរិសុទ្ធម្នាក់បានសុខចិត្តចំណាយប្រាក់រាប់ម៉ឺនដុល្លារនិងឆ្លងកាត់មុខកំបិតរាប់សិបដងបូករួមជាមួយនឹងការវះកាត់ឆ្អឹងជំនីដើម្បីទទួលបាននៅមុខមាត់ដូចជាតុក្កតា Ken ទី6អ្នកអាចនិយាយជាមួយនឹងសត្វចិញ្ចឹមរបស់អ្នកបានមានឧបករណ៍មួយអាចជួយឲ្យអ្នកដឹងថាសំណក់របស់អ្នកកំពុងតែនិយាយពីអ្វីពេលខ្លះពួកគេចង់ឲ្យអ្នកដើរឬឃ្លានចំណីនិងពេលខ្លះទៀតចង់ជជែកលេងជាមួយអ្នកទៀតផងឧបករណ៍បកប្រែមួយនេះអាចជួយអ្នកបានដោយសំឡេងដែលសំណក់របស់អ្នកបានស្រែកឡើងវានឹងបកប្រែចូលទៅក្នុងម៉ាស៊ីនមួយនេះនៅក្នុងនោះមានអារម្មណ៍ចំនួន6យ៉ាងគឺសប្បាយកាតុកភាពអំណត់ការខកចិត្តអារម្មណ៍ការពារខ្លួននិងតម្រូវការផ្សេងៗដែលសំណក់របស់អ្នកត្រូវការហើយវានឹងបង្ហាញនៅក្នុងម៉ាស៊ីននេះតែម្ដងទី7អាហារសុប៉ានិមិត
វាជាការពិតហើយក៏ជាការពិបាកជឿណាស់ក៏ប៉ុន្តែរឿងនេះបានកើតឡើងហើយ Burger អាចបង្កើតបាននៅក្នុងមន្ទីរពិសោធន៍អ្នកវិទ្យាសាស្ត្របានរកឃើញវិធីបង្កើតសាច់គោសាច់ជ្រូកនិងអាហារផ្សេងៗទៀតក៏ដូចជាអាហារសមុទ្រពីក្រដាស់គំរូដែលមាននៅក្នុងមន្ទីរពិសោធន៍ដោយរក្សានៅអាហារូបត្ថម្ភឲ្យនៅដដែលក្រោយការបរិភោគអាហារទាំងនេះហើយអ្នកនៅតែមានអារម្មណ៍ថារឹងមាំដូចធម្មតាហើយអ្វីដែលពិសេសនោះគឺលោកអ្នកអាចបញ្ចូលនៅជាតិសាច់ទាំងនៅក្នុងពេលដែលលោកអ្នកចង់សម្រកទម្ងន់បានទៀតផងទី8ការកែប្រែហ្សែនរបស់មនុស្សដោយវិទ្យាសាស្ត្រកាលពីខែមុនមានរបាយការណ៍មួយថាពិភពស្វាគមន៍ទៅរកភ្លោះដែលកើតពីការកែប្រែហ្សែនដោយអ្នកវិទ្យាសាស្ត្រដែលមកពីប្រទេសចិនគឺលោកហឺជីងគុយគាត់បានធ្វើការផ្លាស់ប្ដូរ DNA ដោយប្រើវិធីពិសេសមួយនឹងបង្កើតបានជាហ្សែនដែលអាចទប់ទល់ទៅនឹងជំងឺផ្សេងៗបានដូចជាជំងឺអេដស៍ជាដើមមានអ្នកជំនាញមួយចំនួនបានធ្វើការរិះគន់ធ្ងន់ធ្ងរអំពីការស្រាវជ្រាវនេះក៏ប៉ុន្តែលោកហឺបាននិយាយថានៅក្នុងករណីនេះខ្ញុំមានមោទនភាពហើយមានមោទនភាពខ្លាំងទីផងទី9រថយន្តដែលអាចរត់នៅលើដីនិងហោះនៅលើអាកាសបានរថយន្តដែលអាចហោះបានអាចជាអ្វីដែលយើងស្រមើស្រមៃនៅក្នុងពេលអនាគតនៅក្នុងករណីនេះអ្នកមិនចាំបាច់រង់ចាំដល់ពេលអនាគតដ៏វែងឆ្ងាយនោះទៀតទេរថយន្តហោះបានជាលើកដំបូងត្រូវបានផលិតឡើងនិងចេញលក់នៅដើមឆ្នាំនេះហើយហើយវាចំណាយពេលមិនដល់1នាទីផងនៅក្នុងការប្រែកាយរថយន្តពី driving mode ទៅជា flying mode អ្នកមិនចាំបាច់ប្រើប្រាស់បានបើកបោឬបានបើកចិនហោះនោះទេពីព្រោះគ្រប់យ៉ាងគឺគ្រប់គ្រងដោយប្រព័ន្ធ computer អ្នកគ្រាន់តែប្រាប់ពីកូដដៅដែលអ្នកចង់ទៅវានឹងនាំអ្នកទៅកាន់ទីនោះជាមិនខានតើលោកអ្នកយល់យ៉ាងណាចំពោះបច្ចេកវិទ្យាថ្មីៗទាំងនេះហើយតើលោកអ្នកចង់ឃើញបច្ចេកវិទ្យាថ្មីៗណាខ្លះនឹងលេចឡើងនៅលើផែនដីយើងក្នុងរយៈពេលដ៏ខ្លីខាងមុខនេះសូមជួយ comment